បងសាកល្បងមើលទៅមួយថ្ងៃពីរគ្រាប់ព្រឹកមួយល្ងាចមួយ 3ថ្ងៃទៅមួយអាទិត្យហ្នឹងវាជាធូរម្ដងតិចម្ដងតិចមួយអាទិត្យហ្នឹងបាត់ឈឺដៃឈឺជើងតែម្ដង តែតិជនដែលឈឺសន្លាក់សរសៃចុកដៃចុកជើងលើសជាតិអាស៊ីតថាពិបាកខ្លាំងដេកអត់បានដោយសារគាត់ឈឺចុកចាប់ណាលោកតាលោកយាយអើយកុំបារម្ភផលិតផលហាសងតានេះលេបតែ2ថ្ងៃ3ថ្ងៃខ្ញុំធានាបានថាប្រើទៅគឺដឹកបាត់ឈឺតែម្ដង រយៈពេលតែ3ថ្ងៃទៅមួយសប្តាហ៍ឯងជារបស់គេមែនប្រើទៅដោយទំនុកចិត្ត ខ្ញុំបានប្រើហើយឥឡូវជាពិតប្រាកដមែន អញ្ចឹងបងប្អូនយើងអត់ពិបាកទេណាយើងមានសិទ្ធឲ្យលក់ត្រឹមត្រូវបាទហើយជាពិសេសខ្ញុំអ្នកប្រើផ្ទាល់ហើយបើសិនជាខ្ញុំប្រើទៅមិនត្រូវខ្ញុំក៏មិនហ៊ានយកឈ្មោះខ្ញុំទៅធានាដែរ ពិតជាជាពិតប្រកបមែនតាំងពីកាយបាត់ដៃបាត់ជើងឈឺចង្កេះគឺខ្ញុំអត់ទៅជាមែនពិតប្រកប បងខ្ញុំលេបឥឡូវជាទាំងអស់គ្នាខ្ញុំអត់កុហកទេបងប្អូនខ្ញុំសប្បាយចិត្តមែនណាគេថាគ្មានអីជាងសុខភាពទេលុយ100លាននៅលើផ្ទះក៏មិនស្មើនឹងសុខភាពជាទេណា ខ្ញុំគឺបានប្រើហើយគឺថាខ្ញុំប្រើទៅជាពិតប្រាកដមែនខ្ញុំឈឺខ្លាំងជាងគេគឺអាស៊ីតអាស៊ីតហ្នឹងមិនដំបងដូចថាយើងអត់ដឹងទេតែគាត់យូរយូរទៅតឹងដៃតឹងជើងណាតយូរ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 តឹងអស់ពីតឹងដៃតឹងជើងចាប់ផ្ដើមហើមដៃហើមជើងម្ដងហើមហើមជើងយើងហើមដៃហើមសាច់ហ្មងណាតែតពើបានលេបទៅឥឡូវមិនបាច់តជាទៅអណា ខ្ញុំឈឺសន្លាក់ដៃសន្លាក់ជើងចុកខ្នងរួយចកេះរួយដៃរួយជើងពួរផ្លូវនឹងទាំងអស់ធ្វើការងារអីអត់បានទេចុករយទាំងអស់ងាកខ្លួនអត់កើតទេឈឺសពសាច់ទាំងអស់ហើយឲ្យចៅគក់រាល់ងាកនឹងគក់ផងជន់ផងអីផងនៅអត់បាត់ទេចាពេលឥឡូវនឹងខ្ញុំបានហូបថ្នាំហាសង្តានេះជាដាច់ហើយខ្ញុំ ឈឺដៃឈឺជើងឈឺសរសៃឈឺឲ្យគ្រប់កន្លែងហើយដើរក៏អត់ចង់រួចដែរដើរមិនសូវស្រួលដេកក៏មិនស្រួលដែរដល់ពេលខ្ញុំបានប្រើអាហារសង្តាទៅខ្ញុំបានដើរធ្វើការធម្មតាបានណា សម្រាប់ពុកម៉ែបងប្អូនអរគ្នាមានបញ្ហាសុខភាពដូចខាងក្រោមកុំភ្លេចតាក់ទងទិញបានលេខទូរស័ព្ទលើអេក្រង់អាសងតា។